ក្នុងករណីចាំបាច់ដែលខ្ញុំត្រូវបង្ខំចិត្តចាក់ចេញពីអង្គប្រជុំនេះដើម្បីបញ្ជាកងទ័ពនៅពេលខាងមុខនៅខាងទឹកខាងមុខគឺសូមឲ្យអាដាមអង្គធនអង្គវឌ្ឍនាមកអង្គុយនៅកន្លែងនេះហើយប្រធានគណៈកម្មការណាមួយខ្ញុំនឹងចង្អុលដើម្បីត្រៀមសម្រាប់មកអានជំនួសព្រោះដោយសារតែសភាពបន្តនៅខាងមុខព្រោះខ្ញុំទៅនឹងប្រជុំតាមអនឡាញហើយបន្ទាប់ប្រជុំអចិន្ត្រៃយ៍នៅបន្ទាប់នេះ មានសភាពការដែលអាចអាក្រក់នៅក្នុងថ្ងៃនេះបើសិនបើវានៅតែបន្តទន្ទ្រានយើងក៏មិនអាចអត់ឱនតទៅទៀតទេចឹងទេនេះគ្រាន់តែជាប្រាប់ឲ្យហើយយល់ល្អគឺថាសភាពការវាមិនកើតអីសោះប៉ុន្តែបើវាកើតគឺតម្រូវឲ្យខ្ញុំហើយប្រហែលជារំខានទៅលើណែអង្គប្រជុំបន្តិចដោយសារតែខ្ញុំមានបញ្ជុតាក់តងនៅក្បែរខាងនេះតែវិទ្យុតាក់តងនេះអាចទៅដល់ញូវយ៉កក៏អាចតាក់ទងមកបញ្ជាកងទ័ពបានដែរមិនថាតែនៅក្នុងប្រទេសទេតូចទេប៉ុន្តែគឺវាមានសមត្ថភាពតាក់ទងគ្នាគ្នាបានបើសិនបើខ្ញុំតាក់ទងតាមរបៀបនោះសូមមេត្តាកុំថាខ្ញុំនឹងខ្វះវិន័យអីប្រធានព្រឹទ្ធសភាប៉ុន្តែវាមានការចាំបាច់ដើម្បីតាមដានសភាពការនេះ។